ខ្ញុំរិទ្ធិបងចាសូមចូលរួមអបអរសាទរជូនដល់កញ្ញាលីជាមកុដបាទកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ 2019សូមស្វាគមន៍សាទរទាំងអស់គ្នាទៅកាន់កញ្ញាសំណាង Alyna You're Miss Universe Cambodia 2019 Miss Somnang Alyna congratulations ស្រីដែលពោពេញទៅដោយភាពស្អាតសមត្ថភាពនិងជំនឿចិត្តសង្ឃឹមថាកញ្ញាសំណាងអាលីណានឹងតំណាងឲ្យកម្ពុជាទៅចូលរួមប្រកួតជាមួយនឹងកម្មវិធីកញ្ញាឯកចក្រវាលដើម្បីបង្ហាញអំពីស្រីកម្ពុជាដែលពោពេញទៅដោយសមត្ថភាពនិងភាពជឿជាក់អរគុណសម្រាប់ការចូលរួមពីស្នាឯកដំលោកអញ្ញាលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាអរគុណទទួលសេចក្តីចំណាំធានាថាតាមប្លានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់